ហេតុអ្វីដែលដាយណូស័របន្តមានវត្តមាន180លានឆ្នាំនិងមានច្រើនប្រភេទនៅលើផែនដី? លុនដុន ទីបំផុតអ្នកវិទ្យាសាស្ត្រអង់គ្លេសមួយក្រុមបានប្រកាសថាពួកគេបានរកឃើញហើយថាតើ DNA របស់ដាយណូស័រមានលក្ខណៈពេញលេញបែបណានោះ នេះបើតាមការដកស្រង់របស់ការផ្សាយចេញពីសារព័ត៌មានអង់គ្លេស BBC នៅរុស្ស៊ីថ្ងៃច័ន្ទទី27ខែសីហាឆ្នាំ2018នេះក្រុមអ្នកស្រាវជ្រាវបាននៅសាកលវិទ្យាល័យ Kent បានឲ្យដឹងថាការខិតខំរបស់ពួកគេបានគាស់កកាយរកឃើញពីអាចកំបាំងនៃហ្សែនដែលនៅពីក្រោយមូលហេតុថាតើហេតុអ្វីបានជាសត្វដាយណូស័រមានរូបរាងនិងទំហំខុសៗគ្នាច្រើនបែបនេះភាពខុសគ្នាយ៉ាងសម្បូរបែបនេះបានជួយឲ្យប្រភេទសត្វយក្សទាំងនេះវិវត្តខ្លួនយ៉ាងឆាប់រហ័សដើម្បីសម្របនឹងការបំប្រែបំរួលបរិស្ថានជុំវិញខ្លួនហើយជួយពួកវាឲ្យគ្រប់គ្រងនៅលើផែនដីបានអស់រយៈពេលប្រមាណជាង180លានឆ្នាំឯណោះដើម្បីកំណត់ពីបុគ្គលិកលក្ខណៈនៃ gen របស់ពពួកសត្វដាយណូស័រដំបូងៗបំផុតក្រុមអ្នកវិទ្យាសាស្ត្រខាងលើបានប្រើប្រាស់ក្បួនបច្ចេកទេសតាមបែបគណិតវិទ្យាពិសោធន៍ទៅលើសត្វសម័យបច្ចុប្បន្នដែលមានខ្សែស្រឡាយជិតស្និទ្ធនឹងដាយណូស័របំផុតគឺពពួកបក្សីនិងអណ្ដើកប៉ុន្តែមានគម្រោងដើម្បីបង្កើតសត្វដាយណូស័រឲ្យមានជីវិតឡើងវិញដូចក្នុងភាពយន្ត Jurassic Park នោះទេយ៉ាងណាក៏ដោយក្រុមអ្នកវិទ្យាសាស្ត្រនៅមិនទាន់បញ្ចេញរបាយការណ៍និងលទ្ធផលសិក្សាជាផ្លូវការនៅឡើយទេដោយវាកំពុងតែស្ថិតនៅក្នុងការចងក្រងនៅឡើយប៉ុន្តែអ្វីដែលគេប្រកាសនោះគឺវាមានបញ្ហាអំពីមូលហេតុនៃការបន្តពូជពងរបស់ដាយណូស័រដែលមានជាច្រើនប្រភេទនិងរយៈពេលរាប់រយឆ្នាំដែលខុសពីមនុស្សលោកយើងទៅតែមានវត្តមាននៅលើផែនដីជាង1លានឆ្នាំមកនេះប៉ុណ្ណោះទេគួរជម្រាបថាទោះបីជាសែនរបស់វាមានភាពអស្ចារ្យខ្លាំងក៏ដោយបញ្ហាប្រឈមចុងក្រោយដែលធ្វើឲ្យដាយណូស័រពុំអាចយកឈ្នះបាននោះគឺការធ្លាក់ស្រោចមកពីលើផែនដីនៃកំទេចអាចផ្កាយដ៏ច្រើនសន្ធឹកសន្ធាប់កាលពី66លានឆ្នាំមុនដែលបានធ្វើឲ្យអម្បូរសត្វយក្សទាំងនេះបានបាត់ចេញពីផែនដីលើកលែងតែពពួកមានស្លាបចេះហោះដែលបានវិវត្តមកខ្លាចជាសត្វបក្សីតែប៉ុណ្ណោះបាទនេះគឺជារឿងរ៉ាវរបស់ដាយណូស័រដែលមានអាយុកាលជាង150លានឆ្នាំឯណោះបាទគឺមុននៃកំណើតរបស់មនុស្សជាតិយើងទៅទៀតបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា